ជំរាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំសូមមកណែនាំបងប្អូនអំពីរបៀបធ្វើព្រួយត្រីសាម៉ុនលីងជាមួយនឹងខ្ទឹមសតោះឥឡូវនេះយើងមើលពីគ្រឿងផ្សំទាំងអស់គ្នាគ្រឿងផ្សំមានព្រួយត្រីសាម៉ុនម្សៅបំពងខ្ទឹមចិញ្ច្រាំ2កំពឹសស្លឹកខ្ទឹមម្ទេសម្សៅស៊ុបឬរ៉ូឌីកន្លះស្លាបព្រាបាយស្ករសកន្លះស្លាបព្រាបាយម្រេចកន្លះស្លាបព្រាបាយទឹកប្រេងខ្យងកន្លះស្លាបព្រាបាយនិងទឹកស្អ៊ីវ1ស្លាបព្រាបាយហើយយើងក៏បំភ្លេចជាមួយនឹងប្រេងឆាសុខភាពប្រូលីអូនិងណូរីផងដែរបន្ទាប់មកយើងមកប្រឡាក់ព្រួយត្រីសាម៉ុនសិនលើដាក់ព្រួយត្រីសាម៉ុនចូលមកហើយម្សៅស៊ុបហើយស្ករសម្រេចទឹកប្រេងខ្យងទឹកស៊ីអ៊ីវនេះមកចូលគ្នាមកបន្ទាប់ពីវាចូលជាតិហើយយើងទុកវារយៈពេល20នាទីទៅហើយចាំយើងយកទៅប្រឡាក់ម្សៅបំពង20 minutes later បងប្អូនបន្ទាប់ពីយើងទុកវារយៈពេល20នាទីហើយយើងយកវាមកប្រឡាក់ម្សៅមកយើងយកដាក់អំពងយើងប្រើជាមួយប្រេងឆាល្អយើងអត់ភ័យខ្លាចយើងផ្ទុះអីបងប្អូនឥឡូវនេះយើងធ្វើការលីងខ្ទឹមជាមួយនឹងត្រីសាម៉ុនចាក់ប្រេងចូលមកយើងលីងឲ្យវារៀងក្រហមតិចទៅចាំយើងចាក់ត្រីសាម៉ុនចូលយើងចាក់ត្រីសាម៉ុនចូលមកបន្ទាប់ពីយើងត្រឡប់ត្រីសាម៉ុនឲ្យវាសព្វជាមួយខ្ទឹមហើយយើងដាក់ខ្ទឹមនឹងទៅចូលមកហើយ
ban này một nhầm ban lần này project salmon lên cho mùi là tâm sọt mà dưỡng rủi ro này bật việc bật chỉ chơi mình tên hay kim dừng không thả bóng bó đừng ăn gọi thì nít nâng kẹt hay là bóng bóng ăn khỉ thả mình dân chụp bóng bó trong chiều từ nâng prey cha sau có phiêu pro đi ông nó rí để nó cho một pin tệ làm món bóng bóng lại từ đó từ nâng lấy thu sập khăn đỡ có khăn còn bạc ở con chỉ mệt liệt bye bye